មានចាមានអឺតមន់ពីក្របចាហ្នឹងមិនបានចា breakfast ចាកាហ្វេមួយចាខ្វាយមួយអើតតទៀតចាបានមានកម្លាំងមានកម្លាំងចាកាអាស្ពតមែនលោកគ្រូណែជប់ស្អកទៀតទៅចានេះលោកគ្រូសលេងស្អកស្អកចាំគេថានៅកំមុំចាកំមុំកំមុំទៅបែកកំមុំមិនស្អកចាចាជួយព្យាបាលការរាគស្រីថ្មីឈឺថ្មីឈាមតាមអាចថ្មីរាគស៊ីថ្មីនៅបបាក់ក្លិនមាត់តាមបែបធម្មជាតិចាវិធីប្រើប្រាស់ម្ដងតែប៉ុនក្លពតប៉ុណ្ណោះតតលេខទូរស័ព្ទ0750508070 8550508070អរគុណមកតតកាន់ Tech Soul លើប្រេមីសិន Exo បបដោះជួយថ្មីបដោះពី Exo ទៅជា Tech Soul ប៉ុន្តែរូបរាងនិងគុណភាពគឺរក្សានៅរដូវសុបបងរក្សាការគ្រប់គ្រងប្រេមីសិន Tech Soul បន្តទៀតតតលេខទូរស័ព្ទ0753ករេ6755ថិចសូនតាមប៉ុនព្រេងនោះចាអ្នកអរគុណជាបន្តអរគុណទៅដល់ទឹកអូស្លាទឹកអូស្លាគឺជាតារាធម្មជាតិ 100% ចាមានពេល58តទៅអូស្លាសនៅ5 38 42និង52ចាកន្លែងចូលកម្មចាអរគុណអរគុណចាព្រមិតជួយแชร์បងជួយแชร์បងយើងនិយាយពីសុខភាពណា Time Magazine ជា Magazine នយោបាយរបស់ពិភពលោកចា៎ពិភពលោកហ៎ប៉ុន្តែយករឿងសុខភាពយកមកចោះទី1ដែលកក្រើកដែលប្រាប់ថាយើងវង្វេងផ្លូវមក40ឆ្នាំចា៎បើថាញ៉ាំខ្លាញ់ញ៉ាំអាខ្លាញ់ប្រេងឆាចា៎ប្រេងស្ដាយប្រេងស្ដាយធុញជីវអាមួយដែលកក្រើកពិភពលោកធ្វើឲ្យពង្រប់ត្រឡប់មកប្រាប់ពេញដងឆាវិញទី2របស់ Time Magazine បាននិយាយថាបើសិនណាជាក្មេងដែលកើតថ្ងៃនេះធ្វើអ្វីទៅតាមធម្មជាតិបំបត្តិនឹងមានអាយុរហូតដល់142ឆ្នាំអូចាចាបានយូរបើចាប់ដើមពីថ្ងៃហ្នឹងចាចាមានន័យថាម៉េចយើងធ្លាប់និយាយម្ដងហើយមានអាចាំបានអត់ទេមានអាចាំបាននេះមានន័យថាក្មេងដែលកើតមកដោយបងមួនដែលញាស់មុននឹងញាស់វានៅក្នុងពងដែលមានជីវិតនឹងវាប្រហែលថ្ងៃ30ថ្ងៃអញ្ចឹង27ថ្ងៃអញ្ចឹង17ថ្ងៃចាអីចឹងទៅមួននឹងមិនញាស់ព្រោះក្នុងមួននឹងវាមានសារជាតិមួយយ៉ាងដែលចិញ្ចឹមកូនមួនរហូតដល់ដោះចកោមដោះចកាដោះចពោះដោះអីមកចាដោយអត់ចាំបាច់បោដោះពីម៉ែវាសោះចាធ្វើអត់ទេចាក្មេងកើតមកថ្ងៃនឹងក៏ដូចគ្នាដែរកើតមកធម្មជាតិបង្កើតឲ្យវាមានស្អីជាប់ខ្លួនគេមកខ្លះដើម្បីឲ្យគេយកទៅប្រើប្រាស់ដើម្បីជីវិតរបស់គេហើយនឹងបាត់ថែមអីពីខាងក្រៅមកអាហាអីទាំងឡាយឲ្យតែត្រឹមត្រូវគឺវាឈោងទៅដល់រស់បាន142ឆ្នាំនឹងអ្នកវិទ្យាសាស្ត្រដាក់គេវិសាស្ត្របានវាដែលយើងដឹងកាលមុនត្រឹមតែ120ឆ្នាំប៉ុន្តែយើងចង់និយាយថាបើយើងចាប់ដើមពីប៉ិនចាអេនេះវាទៅអត់រួចទេវាទៅអត់រួចទេព្រោះវាខ្ទេចខ្ទីគ្មានសល់អស់ហើយបើខ្ញុំតិចវាចោលតាំងពីនៅក្មេងចាតែបើក្មេងយើងសាងបើក្មេងដឹងរឿងហ្នឹងហើយឪពុកម្ដាយចង្អុលនាំផ្លូវក្មេងនឹងអាយុដល់142ឆ្នាំមានន័យថាបើប្រៀបធៀបដូចកូនកើតមកមានអាកានមកគេមានលុយ10លានដុល្លារតែបើមាន10លានដុល្លារមកជាមួយចាបើយើងចេះប្រើមួយថ្ងៃប៉ណ្ណេះមួយខែប៉ណ្ណេះរហូតទៅវានៅដល់142ឆ្នាំលុយហ្នឹងណាចាតែបើយើងកើតមកយើងមានលុយ10លានដុល្លារយើងគិតតែវិច័យគិតតែវិច័យបើវិច័យ50 60ឆ្នាំទៅហើយចាដូចនេះរាល់ថ្ងៃនេះយើងមានសភាពចឹងមានប្រមាណចាយទាំងអស់ចាយកំពុងរៀបពី insulin
អរម៉ូនផ្សេងផ្សេងក្នុងរាងកាយរបស់យើងចាខូម៉ូសូមកតុយថេឡូមៀររបស់កតុយខូម៉ូសូមរហូតដល់ថេឡូមៀរហ្នឹងដាក់គេឲ្យមកប្រវែងណាប៉ុន្តែយើងកាប់បំផ្លាញវាខ្ទេចមុនទៀតចាថាមុនទៀតដល់អាយុខ្លីចាគឺបំផ្លាញដោយវិធីណាបំផ្លាញដោយវិធីគាត់ដាក់កើតមកហ្នឹងម៉ែអូបំផ្លាញម៉ែអូចាប់ប្រាំបំផ្លាញយកអាទឹកដោះគោមកសៅហ្នឹងកប៉ុងឲ្យកូនញ៉ាំដែលវាបើគោពីដើមវាអត់បញ្ហាប៉ុន្តែទឹកដោះគោឥឡូវវាបើពីការជីវាមកពីការដាំសណ្ដែកដាំពោត GMO ឲ្យវាស៊ីចា៎អញ្ចឹងហើយនឹងវាការដែលយកកា M4 វាងាប់អស់ហើយបើពួកវាខ្លាចទៅយកអាសៅវាអត់មានជីវិតទេចា៎វាមិនបៃអូវាជារបស់ដែលអត់មានជីវិតចា៎ឲ្យវាញ៉ាំព្រោះអត់ប្រវៃញ៉ាំបោដោះម្ដាយទេតែខូចប្រាប់ថាទឹកដោះម្ដាយវាជាអសត់វាជាថ្នាំចា៎ណាជាពិសេសកើតមកដបងអាទឹកដោះលឿងលឿងរបស់ម្ដាយនឹងព្រោះយើងសប្បាយវាចោលអីចឹងអានឹងហើយដែលវាសំខាន់បំផុតសម្រាប់អង្គវាក់សាំងជីវិតរបស់គេពីគោអញ្ចឹងហ្នឹងដល់តាពេលធំដឹងក្តីមកដឹងជាតិផ្អែមមិនគឺតែឲ្យវាស៊ីស្ករស្ករគ្រប់ពេលវាទៅណាក៏ស្ករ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 ចា៎ក្មេងចូលចិត្តស្ករខ្លាំងញ៉ាំដល់ក៏ហប់ធ្មេញអស់ចា៎នឹងគឺម្ដាយឪពុកញាត់ឲ្យក្មេងនឹងអាយុខ្លីដល់តាពេលអាយុចេះស្ដាប់ចេះនិយាយ5 4 5 6 7 8 9ឆ្នាំនេះណាគេអ្នកញាត់ឲ្យអាហារអាក្រក់ទាំងឡាយដល់មើលក្មេងអាយុខ្លីដឹងអត់ទេចាំម្ដាយឪពុកម្ដាយឪពុកម្ដាយញាត់ឡើយនេះវាទៅហួសឪពុកម្ដាយទៀតណាគេញាត់ឲ្យ5 6ឆ្នាំទូទាស់អូ sponsor spot សັບសាយអីផ្សេងចាចាយកតែរបស់ពឹសពលមកញាត់ឲ្យរៀងរាល់ម៉ោងរៀងរាល់ពេលរៀងរាល់វេលាគ្រប់ពេលវេលាលឺសូរគ្រប់ទិសទី5 6ឆ្នាំ10ឆ្នាំ18ឆ្នាំចាប់ផ្ដើមមនុស្សចាស់ចាប់ផ្ដើមយកគ្រឿងស្រវឹងទៅញាត់ឲ្យចាផឹកវិយាសុខភាពល្អចាបើសិនជាក្មេងចង់អាយុ142ឆ្នាំត្រូវតែកាត់ចោលទាំងអស់ឪពុកម្ដាយត្រូវចាប់ផ្ដើមការប្រែគ្រាន់តែឆ្នាំ8ពីបារាំងពីអាមេរិកតែប៉ុណ្ណោះកាត់អាយុអស់30ឆ្នាំចាយ៉ាងតិចអត់ដឹងគេមានចេតនាធ្វើអីដើម្បីអីយើងអត់ដឹងទេប៉ុន្តែសូមជ្រាបថាអ្នកនយោបាយគេអត់មានអាយុទេអត់អត់រត្រែតអត់រត្រែតចាហេតុអីគ្រូបង្រៀនគេអត់រត្រែតទេស្រុកគេអត់មានរត្រែតទេគ្រូបង្រៀននោះលុយឲ្យបានយូរហេតែនឹងអោឯងគេត្រូវរត្រែតមកចឹងចាលោកគ្រូហេតុអីសុខភាពគេល្អអាយុគេវែងវែងសុខភាពគេល្អហ្នឹងអាយុវែងសុខភាពអត់ពាក់ព័ន្ធមួយសុខភាពអត់ទេពាក់ព័ន្ធមួយសុខភាពរាងកាយគេមុំគេនៅធ្វើការបានអត់ពាក់ព័ន្ធមួយសុខភាពពាក់ព័ន្ធជាមួយការចេះដឹងចេះមានអីដែរមនុស្សរត់តែអាយុច្រើនការចេះដឹងរត់តែច្រើនដឹងច្រើនចឹងអ្នកនយោបាយអត់មានតត្រៃទេព្រោះគេត្រូវការមនុស្សដែលមានគុណភាពល្អចេះដឹងមកគេរៀនបានច្រើនចាគេរៀនតាំងពីក្មេងរៀនដល់អាយុ60 70គេរៀនពីពិភពលោកគេរៀនមើលអីទាំងអស់គេរៀនគេសិក្សាទៅគេចេះច្រើនចឹងគេនៅក្នុងគុណភាពរបស់គេពោពេញដល់ចំណេះវិជ្ជាដល់ពេលរៀនចប់អស់ហើយអាយុ60ឆ្នាំរៀនចប់អស់ហើយងាប់បាត់ចឹងអាអ្នកផលិតថ្នាំមកដើម្បីសម្រាប់យើងនឹងឲ្យយើងអាយុត្រឹម60ឆ្នាំងាប់មែនមិនជាមភិ60ឆ្នាំងាប់ហ่ะចាច្រើនបើមិនចឹងបើមិនចឹងក៏60ឆ្នាំ60ឆ្នាំជាងនឹងចាប់ផ្ដើមវិញលេងស្គាល់កូនលេងស្គាល់ចៅហើយដល់តាពេលបើយើងអត់ធ្វើតាមចិត្តរបស់យើងរាល់ថ្ងៃដែលយើងកំពុងធ្វើយើងនឹងអាយុច្រើនជាង60ទៅ70ទៅ80ទៅ90ណាដោយមហាធើ93ផ្លាច់ទៅទីប្រទេសតបរិយរបស់ម៉ាឡេគូក្បាលរឹតតែចាស់រឹតតែល្អចាបើសិនណាយើងសុខភាពនៅល្អចាគ្រូបង្រៀនដូចគ្នាយកអីមកបង្រៀនក្មេង
គឺតែឯងត្រូវចេះដឹងច្រើនជាងខ្មែងនឹងអាយុវាច្រើនទៅវាដឹងវាដឹងវាដឹងបាត់វាវាដឹងពីអូខេកាលពីកាលពីយុគនេះយុគនេះវាមិនមិនគេដឹងក្មេងក្មេងដែលកើតមកចំនួនគាត់អត់ដឹងទេប៉ុន្តែអ្នកដែលនៅចំនួនតាំងពីសង្គ្រាមលោកលើកទី2មកអូគេដឹងថាវាអញ្ចេះវាអញ្ចោយគេយកមកបង្រៀនយើងអឺឆាកនយោបាយវាអញ្ចេះវាអញ្ចោយតាំងពីនោះមកក្មេងហើយក្រោយឡើងអូស្ដាប់ទៅអូគាត់នឹងអាយុ90អញ្ចឹងគាត់នៅយុគណាយុគនេះគាត់ដឹងទាំងអស់កាត់មកការចេះដឹងទាំងអស់នឹងគឺនៅមនុស្សចាស់នឹងឯងប៉ុន្តែអាមេរិកហើយនឹងបារាំងខំមកយើងងាប់ពេលអាយុ60 70អ្នកណាយករឿងធម្មជាតិបំបត្តិយកមកនិយាយគឺគាត់ជួលអ្នកវិជ្ជាការដើម្បីប្រឆាំងជាមួយនឹងអ្នកធម្មជាតិបំបត្តិចាចាដល់តាពេលយើងពិសោធន៍ឃើញអ្នកវិទ្យាសាស្ត្រពិភពលោកដែលគេល្អល្អគេពិសោធន៍ឃើញរហូតដល់ថាមេកាស៊ីនចេញមកប្រាប់ថាពួកអា transfer នឹងវាសម្រាប់មនុស្សស្រុកគេគេជឿអស់ហើយចាគេចេញច្បាប់សូម្បីតែវៀតណាមចេញច្បាប់ឲ្យ transfer អត់ឲ្យយក transfer យកមកធ្វើ cake យកមកធ្វើ donutយើងមកធ្វើចុងកាហ្វេអាគ្រីមអីអនសិតតមកពីអាខ្លាញ់ transfer ទាំងអស់ដែលដាក់ឲ្យវាល្អបំងកចា៎ cake នំអីទាំងអស់ហ្នឹងគឺដាក់មកឲ្យវាល្អបំងកឲ្យវាឆ្ងាញ់ចា៎ជាប់មាត់អស់ហ្នឹងសិតតាជារឿងសម្រាប់មនុស្សច្បាប់របស់អាមេរិកក៏បិទហើយកាណាដាបិទសូនជាងតែម្ដងអាមេរិកនៅប្រាប់ថាវាមាន transfer ប្រហែល100%មានអីមិនមានគេប្រាប់សុខខ្លាញ់អត់មានព្រោះយើងប្រើប្រេងថៃចា៎ហើយថៃវាអត់មានចា៎ព្រោះវាផលប្រយោជន៍មហាសាលខ្លាំងដល់តាពេលអ្នកធម្មជាតិបំបត្តិដែលគេស្រឡាញ់មនុស្សជាតិណាគេរកឃើញវិសាសាគេប្រាប់ថាជាពិសោធន៍ឲ្យមើលស្បាត់សពគ្រប់បែបយ៉ាងទាំងអស់ក៏សួរសុខាភិបាលគេអត់ព្រមទទួលស្គាល់ពីព្រោះវាបិទបាំងផលប្រយោជន៍របស់គេខ្លាំងនេះចង់និយាយលើសុខថៃប្រិមិត្តអ្នកស្ដាប់រហូតមកដល់ ABC រកឃើញហើយក៏កំពុងតែធ្វើរុញវអង្អែលឲ្យបងប្អូនយើងត្រឡប់មកបរិភោគរបស់ដែលត្រឹមត្រូវតាំងពីការប្រាប់ថាអាកាសអារម្មណ៍អាហារបីមុខហ្នឹងបើបងប្អូនធ្វើត្រឹមត្រូវរស់នៅកន្លែងដែលបរិយាកាសល្អអត់ញ៉ាំស្បៃសារដាំកញ៉ាំញ៉ាំចេកដែលមកពីសារដាំកដែលសិតសឹងតែជាដាក់គីមីអត់ញ៉ាំតាគួនពីផ្សារវាដាក់ជីសគាត់ថាតាគួនដែលដុះងាយងាយគាត់ថាដាក់ជីណាចាអត់ញ៉ាំមួនស្រែអត់ញ៉ាំទាកបើអត់ញ៉ាំមិនញ៉ាំតែមួន CP ញ៉ាំតែសាច់ជ្រូក CP បងប្អូនត្រូវដឹងថា CP រលបីខ្លាំងនៅប្រទេសថៃព្រោះលក់ខ្ទេចខ្ទីដែលអ្នកស្រុកធម្មតាគេលក់តាំងពីបាយសូបតាំងពីអី CP លក់ខ្ទេចគឺកាត់មុខអាពូអ្នកក្រអស់ឯងទៅធ្វើអស់ឯងទៅណាទៅរបស់តែ CP ប្រមូលខ្ទេចលក់តាំងពីកាទៀវគ្រប់មុខគ្រប់ឥឡូវធនាគារធនាគាររបស់ប្រទេសថៃធនាគារណាដែលអត់ខ្សែអ្នកមានអំណាចស្ងតែបិទចោលមកពីព្រោះ 7-11 ខ្លាយទៅជាធនាគារហើយអ្នកណាទៅថៃចាប់ពីថ្ងៃ1 31 ដុល្លារទៅចាមិនទៅធនាគារចូល7ដូចធនាគារដែរទៅបាក់លុយនៅ7អត់ទៅផ្ញើលុយនៅ7សួរព្រោះ7រាប់ម៉ឺនកន្លែងគឺធនាគាររបស់រដ្ឋទ្របអូខេយើងនិយាយពីរឿងសុខភាពតែយើងមានដឹកដល់ CP ដែលធ្វើបាបអ្នកក្រនេះវាឲ្យ CP នៅស្រុកខ្មែរយើងក៏មានអ្នកក៏យកមកនិយាយតិចទៅចាណាខែងលូប្រព័ន្ធនឹងខែងថ្លៃលុយវាចូលស្រុកខ្មែរពេលមិនអ្នកស្ដាប់រឿងសុខភាពយើងព្យាយាមតស៊ូមកប្រហែលជាជិតមួយឆ្នាំហើយណាជាពិសេសយើងចាប់ដាំពីព្រេងឆាណាដែលអ្នកវិទ្យាសាស្ត្រពិភពលោកដែលគេទទួលស្គាល់ឲ្យប្រើព្រេងដូងឆាទៅបីមានពួកមានអំណាចដែលបានផលប្រយោជន៍អំពីព្រេងដូងឆារបស់អាមេរិកនឹងបណ្ណាក៏ដោយណាប៉ុន្តែយកដល់ជុលអ្នកវិទ្យាការអ្នកវិទ្យាសាស្ត្រដូចកាលពីប្រហែលមួយខែមុនអាខាងអាសកលវិទ្យាល័យរបស់អាមេរិកHarvard ចា៎គ្រូនៅក្នុងនឹងគេចេញមកថាចេះនឹងឥឡូវលឹបអត់ហើយអត់ហ៊ានចេញមកទៀតហើយនឹងតែគេបានគេចប់ហើយព្រោះគេបានលុយលៀនចូលកប៉ោហើយណាដូច្នោះណែ
ដែលក៏មកកាត់បន្ថយនៅអវ័យដែលពួកធម្មជាតិបំបត្តិកំពុងស្នើតែវាបាជីវរដ្ឋដែលយើងកំពុងរញច្រានថ្ងៃនេះយើងបានប្រហែលជា 0.01% តែប៉ុណ្ណោះចា៎តិចយើងរហូតដល់ប្រកាសថាក្រុមហ៊ុនដាយកព្រៃដងឆាយកមកលក់យើងនឹងប្រកាសជូនណាក្នុងតម្លៃថោកឬដំបងយើងធ្វើ free ឲ្យហ្មងចា៎ណាណាណាពេកណាអីណាអីធ្វើលក់ព្រៃដងយ៉ាងមិនចាំបាច់លក់បោះ ABC ទេយើងមិនមែនចង់បានចំណេញពីការលក់ព្រៃដងឆាប៉ុន្តែចង់ឲ្យប្រជាពលរដ្ឋប្រើព្រៃដងឆាដងប្រើព្រៃដងឆាណាដើម្បីតការពីកុំឲ្យវាកើតរោគគ្រប់រោគទាំងអស់រោគ NCD រោគទាំងអស់គឺកើតមកពីអា transfer នៅមុនគេចា៎វាជាអ្នកចាប់ដាំហើយក្នុងគណៈពេលតែមួយក៏ព្យាយាមឲ្យបុគ្គលិក ABC នឹងរៀនណាអំពីធម្មជាតិបំបត្តិរៀនអំពីសរីរាង្គកាយរបស់មនុស្សតាបេដូមានតួនាទីធ្វើអីសួតមានតួនាទីធ្វើអីថ្លើមបំបត្តិកលៀនមានតួនាទីធ្វើអីរាប់លឺអត់ទេចា៎លឺអត់ដល់ធ្លាប់ទេប្រាប់សឹងហួថ្ងៃមែនទេអូនណាចា៎តែអូនអូនអត់មានណាធ្វើអីមួយអត់មានអត់មានលោកអាហាបំផនគ្មានដឹងខ្យល់ទេផងគេសួរគ្មានដឹងខ្យល់ទេផងសូមជម្រាបថាដែលដឹងខ្យល់អីនេះកាលពីមុនអ្នកឯងត្រូវតែមានលុយទៅរៀនដុកទ័រមកអ្នកឯងត្រូវតែមានលុយទៅរៀន pharmacist មកទៅអ្នកឯងដឹងរឿងប្រព័ន្ធរាងកាយរបស់យើងវាធ្វើការស្អីស្អីទៅបំបត្តិវាបានអីទៅថែទាំវាបានទៅយល់ចូលសកលវិទ្យាល័យបានដឹងប៉ុន្តែសប្តាហ៍ថ្ងៃនេះសកលវិទ្យាល័យអាគូនេះអាគូកោនេះបងប្អូនចង់ដឹងអីបើតែមើលភាសាអង់គ្លេសហ៎ transfer មកជាភាសាខ្មែរទៅបានដូចគ្នាមិនចាំបាច់ទៅរៀនភាសាអង់គ្លេសមកសិនតែមកដឹងវិញកាលមុនប្រាប់ថាអូត្រូវទៅរៀនភាសាបរទេសដើម្បីជាយានជំនាញនាំយើងទៅស្គាល់នេះស្គាល់នោះទៅរៀននេះរៀននោះតែល្អអត់បាច់ទេចា៎ convert មកជាភាសាអង់គ្លេសក៏បានជាភាសាចិនក៏បានភាសាថៃក៏បានបកមកខ្មែរវិញបានទាំងអស់ត្រូវអត់ទេមានអត់ទេមានចាស់អីពួកយើងដែលជាអ្នកចង្អុលនាំសង្គមរងរឿងធម្មជាតិបំបត្តិអត់ធំលវលពីរឿងហ្នឹងមកដល់ដាក់ក្តិតអង្គុយពឹកចាំឲ្យប្រិមិត្តបោះរឿងមកឲ្យនិយាយហើយនិយាយប៉ាប់ឆ្លើយតបមកឲ្យចាំទៀតប្រិមិត្តទី2បោះសំនួរសុំឲ្យដោះស្រាយតពីតពីអញ្ចឹងទៅឲ្យចប់ប្រិមិត្តទី3បោះសំឡេងចូលមកទៀតឲ្យចប់ព័ត៌មានទៅដល់ផ្ទះបោះក្តិតឲ្យត្រឡប់ទៅផ្ទះវិញដេកទៅធ្វើ live ផ្ទាល់ខ្លួនទៅលក់ខោអាវទៅលក់លេចា៎ខ្លួនចិត្តខ្លួនយើងមិនសធាខ្លួនយើងផងព្រោះយើងតែឲ្យប្រជាពលរដ្ឋសធាអីមិនកើតសួរដូចឆោតស៊ីប្រាក់ខែ ABC ដេកនៅនឹងជួសទៅនឹងគាត់ណាជួយឲ្យរៀនសិក្សាពីរឿងហ្នឹងធ្វើអត់កើតអត់មានបេះដូងអត់មាន spirit អត់មានព្រលឹងវិញ្ញាណនឹងរុញច្រានធ្វើការបដិវត្តការហូបចុករបស់ប្រជាពលរដ្ឋខ្មែរអត់មានចិត្តមកយកតែផលប្រយោជន៍អត់ចេះខ្មាស់ខ្លួនឯងនេះគឺរឿងសុខភាពប្រាចាអូលោកគ្រូមិនសម្រាប់សំភ្ជាប់មិនសិនលោកគ្រូព្រោះបងផោះគាត់ពងស្ដាប់គាត់ប្រាប់ថាគាត់រហងៃហ្នឹងគាត់ស្ដាប់លោកគ្រូសួររឿងមួយសិនអឺស្មានណាប្រេកមិនសម្រាប់អត់ទេលោកគ្រូគាត់ថាចែកចង់សួរលោកគ្រូរឿងមួយគាត់ថាគាត់ពងស្ដាប់ ABC ហ្មងគាត់ថាតាំងពី ABC ប្រមូលលក់អមរៈអីមកគាត់ចាប់ដើមយកល្ងមកញ៉ាំមកលោកគ្រូហើយគាត់ថាល្ងវាមានពីរប្រភេទគេថាញ៉ាំឆៅក៏បានញ៉ាំអាលីងក៏បានតែគាត់ចង់សួរលោកគ្រូថាញ៉ាំឆៅមួយលីងមួយណាល្អជាងលីងល្អជាងមែនតែលីងខ្លះគឺអាក្រក់ហ្មងមហារីកហ្មងចាចឹងដូចយ៉ាងលីងធ្វើកុំឲ្យវាឲ្យធំឆ្អិនចាអឺឆៅវាអត់ទៅមានគាត់ធ្លាប់ញ៉ាំតាំងពីលោកគ្រូអាឆៅក៏គាត់ធ្លាប់ញ៉ាំអាលីងក៏គាត់ធ្លាប់ញ៉ាំក៏នៅតែល្អដែរណាអរគុណណាដែលប្រាប់ណាបងប្អូនអមរឯកវាថ្លៃហើយយើងក៏ប្រកាសណាយើងប្រកាសថាបងប្អូនណាបើកើតមហារីកើតរឿងឆ្អឹងអីស្លាញ់ញ៉ាំល្ងសំដុកញ៉ាំល្ងចាមិនទិញអមរឯកទេយើងមានផ្លូវឲ្យពាណិជ្ជបរអ្នកក្រៅរើបានគ្រប់ពេលវេលាគ្រប់ឆ្នាំយើងទាំងអស់យើងប្រកាសជូនបើមិនជឿមិនមានលុយទិញអានេះ
ធ្វើព្រេងដងខ្លួនឯងឬមួយញ៉ាំខ្លាញ់ជ្រូកល្អជាងញ៉ាំអូសម្បត្តិឡានមួយសិនព្រោះប្រិមក៏តាក់តងមកគឺគាត់បានបាត់ឡានកូឡាស្រី96ដែលពាក់ស្លាកលេខភ្នំពេញ 2C5904 ភ្នំពេញ 2C5904 កូឡា96បើគាត់នឹងបាត់នឹងម្ដុំសា 2C ផ្លូវ371នឹងឯងនឹងសុំភ្ជាប់ការជួបមួយសិនលោកគ្រូពីខាងប្រិមអ្នកស្ដាប់បើយើងអ្នកមីងកតុយ09នេះគាត់តាក់តងមកគាត់ថាគាត់ស្ដាប់អាចារ្យអេរហូតអាចារ្យអេនិយាយថាមានអីថ្មីចឹងគឺគាត់សាកទាំងអស់និយាយទៅផលិតផល ABC អត់មានម្លងគាត់ទេហើយគាត់ថាអត់តន់សាកនឹងមានតែភេងល្ងមួយដែលគាត់តន់សាកព្រោះគាត់ថាទេមកក្រុមការងារបើយើងនឹងលើកគេថាភេងល្ងនោះមានក្តៅជាងហែងដូងចាគាត់ថាគាត់សាកទាំងអស់លោកគ្រូហើយគាត់ថាថ្ងៃមួយហ្នឹងគឺគាត់ទៅញ៉ាំអីនៅកន្លែងមួយលោកគ្រូហើយគេប្រើភេងហ្នឹងគឺរបៀបកន្លែងសាក់អាំងគេប្រើភេងសម្រាប់ឆាអឺសម្រាប់ឈៀនហ្នឹងគឺភេងអូលីវតែគាត់ថាគាត់ញ៉ាំដាក់ចូលមាត់មកលែងចេះញ៉ាំហ្មងលោកគ្រូកែគាត់អត់តន់ប្រើភេងឆាដូងហ្នឹងគឺគាត់ប្រើភេងអូលីវហើយគាត់ថាដល់ពេលគាត់ទៅញ៉ាំអីកន្លែងហាងភោជនីយដ្ឋានមួយហ្នឹងគឺរៀងថ្លៃដែរលោកគ្រូគេប្រើភេងអូលីវហ្មងសម្រាប់ឈៀនសាច់ច្រឡំច្រើនចាហើយគាត់ថាកាលពីមុនគាត់មកញ៉ាំហាងហ្នឹងដែលសាហាងហ្នឹងពេលឈៀនសាច់គេប្រើភេងអូលីវតែដល់ពេលគាត់មកញ៉ាំសាច់គាត់ថាលែងចេះញ៉ាំហ្មងមានអារម្មណ៍ថាល្អើមល្អើមលោកគ្រូអត់ចេះញ៉ាំនឹងឲ្យច្បាស់ត្រង់គ្នាទាំងអស់គ្នាប្រេងអូលីវគឺញ៉ាំស្រស់ស្រូចស្រោចនៅលើសាឡាត់ជាញ៉ាំដែលគេចេះញ៉ាំមួយដល់យើងដឹងរួចដឹងតែថ្លៃដឹងតែល្អហើយយើងយកទៅឆាយើងយកទៅកម្លោចអីចឹងគឺវាខ្លាយទៅជាទៅជួយអាហាររបស់ម៉ារីកវិញចា៎ពេលមិនដែលស្ដាប់ចាឯងមានអីឲ្យមើលដល់កាមេរ៉ាថេឡាមីលអឺនេះគឺជាបងប្អូនជួយ share ផងខាងលើនេះទូចទូចនេះអត់ប្រាប់ទេខាងលើនេះគឺឈ្មោះថៃរបស់ចាអេបានហើយមានអ្នកចេះថៃច្រើនណូណូណូទៀតនេះបងថតក្រុមហ្វាយនេះគឺជាអក្សរអង់គ្លេសដាក់ Telomere ចា Analysis Thailand តែមួយកន្លែងតែមួយគត់ដែលឆែក Telomere របស់មនុស្សថាអ្នកឯងនៅ Telomere នៅអាយុប្រហែលឆ្នាំទៀតងាត់ចាតែនឹងឆែកត្រូវមែនលោកគ្រូជាសាមែនគ្រូទីទេចាប្រិមិត្តរឿងផ្ទាល់ខ្លួនរបស់ចៃយើងមកជំរាបជូននេះគឺប្រព័ន្ធ Telomere ដែលវាពិបាកនឹងអធិប្បាយណាព្រោះវាមានអាក្រាបរបស់វាថាវាធ្លាក់ចុះយ៉ាងម៉េចអាយុប្រហែលស្លាប់ចា៎អាយុពិតប្រកបរបស់ចៃក្នុង Telomere ដែលគេប្រាប់មកនឹងគឺស្លាប់ក្នុងអាយុ70ឆ្នាំចា៎ប៉ុន្តែដោយសារចៃរើខ្លួនបានមុនហើយក៏ព្យាយាមសិក្សាពីរឿងអស់នេះរឿងធម្មជាតិបំបត្តិរឿងឈប់ញ៉ាំត្រាំប៉ែតដាច់ខាតឈប់ញ៉ាំបាយឈប់ញ៉ាំស្ករដាច់ខាតនេះទៅត្រឡប់មកញ៉ាំបាយវិញម្សិលមិញតែញ៉ាំតិចឯងឈប់3ខែនេះឈប់ដាច់ហ្មងគឺអត់មានស្ករអត់មានបាយដាច់ខាតញ៉ាំបន្លែហើយនឹងសាច់ដែលអត់បំបៅខ្លួនឲ្យដោះចាសាច់ត្រីមូលម៉ែដូច្នោះវោះថេលមៀចុងក្រោយជើងយើងក្រោយដាច់ចាយទៅវោះនេះអាយុពេទ្យខណៈនេះវា73ចា៎ប៉ុន្តែក្នុងអាយុថេឡាមៀដែលវាតវែងបានមកវិញដោយសារប្រើអាហារបំផានរបស់ ABC ឃើញអត់នេះអាយុប៉ុន្មាន56ឆ្នាំចា56អាយុថេឡាមៀរបស់ចាអេគឺត្រឹមតែ56តែប៉ុណ្ណោះចាអាចាអេប្រើពេលបានយូរទៀត20ឆ្នាំនេះគ្រាន់តែផ្លាស់ប្ដូរបានជាង1ឆ្នាំចាអេផ្លាស់ប្ដូរបានជាង1ឆ្នាំតែប៉ុណ្ណោះអុយសាហាវចាដោយការអត់ទ្រាំអត់ធ្មត់ពាក់កដាលឆ្អែតពាក់កដាលឆ្ងាញ់ញ៉ាំតែរបស់ធម្មជាតិជួលគេដាំបន្លែបាក់ខែ450ដុល្លារចា៎មកញ៉ាំក្នុងបិជូនេះញ៉ាំផ្ទះចាអេនេះបន្លែដែលញ៉ាំអឹមសាយបេះមកព្រាមញ៉ាំព្រាមញ៉ាំជីវិតរបស់វាដែលយើងធ្វើអត់ការចាអេប្រាប់តែឲ្យញ៉ាំសណ្ដែកបដោះក៏បានដែរមកទឹកឲ្យបាន2-3ពេលមកចា៎បដោះខ្លួនឯងបដោះខ្លួនឯងចា៎ដាក់រូបឲ្យមើលព្រេងដងចាអេដាក់រូបឲ្យមើលថាគេចម្លាញ់ព្រេងដងយ៉ាងម៉េចយកដងយកបង្កោះយកមកធ្វើខ្លួនឯងដើម្បីកុំឲ្យទិញព្រេងដងយើងវា20ដុល្លារវាថ្លៃចា៎
ប្រាប់ដែរបើអត់មានលទ្ធភាពទេយកសាច់ខ្លាញ់ជ្រូកយកមកចំហៀវល្អជាងញ៉ាំប្រេងរបស់អ្នកវិទ្យាសាស្ត្រអាមេរិកដែលគេឆ្លោះគ្នាក្នុងសង្គ្រាមលោកលើកទី2នេះគឺផោះតាងបងប្អូនអាចមកមើលបានគ្រប់ពេលវេលាអំពីពាក្យថាធម្មតាមិនតោះគូទាយថាអាយុប៉ុន្មានស្លាប់ទេតែអ្នកវិទ្យាសាស្ត្រគេប្រាប់យើងបានថាអាយុប៉ុន្មានយើងស្លាប់តែបើយើងមិនចង់ស្លាប់ក្នុងពេលដែលអ្នកវិទ្យាសាស្ត្រគេប្រាប់ត្រូវតែផ្លាស់ប្ដូរអត្តបដិវត្តខ្លួនឯងមកធ្វើអ្វីតាមធម្មជាតិពីព្រោះយើងបច្ច្រាសធម្មជាតិមករហូតធ្វើយើងអាយុខ្លីស្របទៅតាមធម្មជាតិកើតមកមនុស្សយើងស៊ីបន្លែស៊ីអីដែលមានស្លឹកអីដែលញ៉ាំបាននោះដូចស្វាអញ្ចឹងចា៎នឹងមនុស្សយើងគេញ៉ាំអញ្ចឹងញ៉ាំអញ្ចឹងមកញ៉ាំបានអត់ចាំបាច់ញ៉ាំបាយញ៉ាំអង្ករផងនឹងប៉ុន្តែដោយសារយើងកើតមកតាំងពីសែនពីម៉ែពីអ៊ូយើងដូចជាវាចាំបាច់ត្រូវតែញ៉ាំអង្ករព្រោះយើងអត់ញ៉ាំអង្ករគេញ៉ាំធម្មជាតិញ៉ាំសដែកសដែកគ្រប់ប្រភេទគួរតែញ៉ាំ 10% យ៉ាងតិចក្នុងមួយពេលណាយ៉ាងណាក្តីបងប្អូនគ្រាន់តែផ្លាស់ប្ដូរប្រេងឆាតែប៉ុណ្ណោះបងប្អូននឹងធ្វើឲ្យថេឡេមៀយើងវែងជាងប្រាក់ក្តីគ្រាន់តែញ៉ាំប្រេងដូងក៏ពេលមកដល់ប្រេងដូងតែប៉ុណ្ណោះណាគ្រាន់តែញ៉ាំបន្លែធម្មជាតិណាកុំញ៉ាំស្ករដាច់ខាតកុំញ៉ាំទឹកភេសជ្ជៈដែលមានស្ករដាច់ខាតចា៎កុំញ៉ាំផ្លែឈើដែលផ្អែមផ្អែមដាច់ខាតញ៉ាំតិចតិចបានយូរយូរញ៉ាំម្ដងបានញ៉ាំការ៉េមយូរយូរញ៉ាំម្ដងការ៉េមគឺ trans fat ចា៎មក 100% ការ៉េមកៃការ៉េមក្នុងទូការ៉េមហ្នឹងគឺ trans fat ទាំងអស់សិតតបើសិតត trans fat ចា៎ហើយសិតតរបស់ឃោសនាញ៉ាំទៅសុខភាពល្អចា៎អត់ដឹងថាត្រូវរកវិធីណាអាយើងកំបខំតស៊ូពីរឿងធម្មជាតិបំបត្តិចាំមានពេកមួយនេះវាចេញប្រាប់ថាញ៉ាំប្រេងដូងតអាយុខ្លីពុលប្រេងដូងជាតិពុលអាចសម្រាប់មនុស្សក្នុងខណៈពេលដែលមនុស្សរបស់ ABC ក៏យកតែផលប្រយោជន៍ណាភាកច្រើនអត់គិតថាស្វែងយល់ស្វែងរកអីដើម្បីផលប្រយោជន៍របស់ជាតិរបស់ប្រជាពលរដ្ឋខ្មែរហើយមិនឲ្យធ្វើតទេណាមានទាំងប្រាក់ខែហើយមានទាំង commission ទៅលក់អីវ៉ាន់ផ្ទាល់ខ្លួនហើយសាងគេឈ្មោះល្បីពី ABC ទៅលក់អីវ៉ាន់ផ្ទាល់ខ្លួនពោះចិត្តតែមិនចេះខ្មាស់ខ្លួនឯងពោះចិត្តមែនតើណាប៉ុន្តែដុកទ័រខាងថេឡាមៀប្រាប់ថាកុំឲ្យកុំឲ្យខឹងតែខឹងទៅវាធ្វើឲ្យអាយុថេឡាមៀវាខ្លីចាបងក៏និយាយទៅសាយទៅតែមិនកុំឲ្យថេឡាមៀវាអាយុខ្លីប្រិមិត្តបោះតាំងទាំងអស់មាននៅក្នុង Google មាននៅក្នុង YouTube ចាបងជម្រាបម្ដងទៀតដើមឡើយកាលយើងអត់មាន Facebook យើងអត់មាន YouTube យើងអត់មាន Google យើងអត់មាន Smartphone បងប្អូនចង់រៀនដុកទ័របងប្អូនប្រហែល8ឆ្នាំបងប្អូនតរៀននៅស្ថាប័នបងប្អូនអត់លុយអត់មានសិទ្ធិដឹងរឿងអត់នឹងទេប៉ុន្តែវាបង្ហាញទាំងអស់នៅក្នុង Google នៅក្នុង Facebook នៅក្នុងអីទាំងវាមានទាំងអស់វាមានទាំងអស់ឲ្យបងប្អូនសិក្សាចាយអត់ពឹងមនុស្សរបស់ ABC ឲ្យអស់សង្ឃឹមឲ្យដូចជាពឹងបងប្អូនជួយខ្លួនឯងមិញធ្វើដុកទ័រដោយខ្លួនឯងដោយការសិក្សាពី YouTube ពី Google ក្មេងៗដែលកំពុងរៀនណាចេះភាសាអង់គ្លេសខ្លះចេះភាសាចិនខ្លះថៃខ្លះបងប្អូនយកមកសិក្សាខ្លួនឯងបើអត់ចេះទេ convert មកជាភាសាខ្មែរទៅណាក៏វាបានត្រឹមបាន 90% អីណាយកកាវាប្រែមកខុសច្រើនដែរចា៎តែវាបាន 90% ឲ្យតែតាំងចិត្តបងប្អូនណាលក់អាហារបំប៉នចាអីគ្រប់តរលក់អត់គិតថាលក់ប៉ណ្ណឹងជាមួយចាអីទេបងប្អូនណាលក់អាហារបំប៉នអីដែលត្រឹមត្រូវយើងគ្រប់តររ៉េស្តូរ៉ង់ណាដែលប្រើពេដងឆាទៅទិញខ្លួនឯងពីថៃក៏បានដែរថោកជាងទិញពីចាអីមែនទេទៅទិញមកធ្វើទៅរ៉េស្តូរ៉ង់ណាប្រាប់មកដែរប្រាប់ថាទៅរ៉េស្តូរ៉ង់ណាដែលគេឆាប្រេងដូងនេះ
ាត់ថ្ងៃហ្នឹងមាននៅវិជុអ៊ីស្លាមដែលគេជឿពេលតែកំងមហូបនៅមុខវិជុនេះគេយកព្រៃដូងឆាទៅដែរចា៎ហើយសូមមកជៀនបង្គាខ្ញុំថាជៀនដោយព្រៃដូងនេះបានញ៉ាំព្រោះវាអត់អាចញ៉ាំព្រៃដូងដែលអ្នកវិទ្យាសាស្ត្រអាមេរិកគេបោកយើងបានតទៅទៀតទេចា៎អូខេសូមហើយលោកគ្រូនេះសូមប្រាប់មិនមួយសិនពីខាងប្រមេនស្ដាប់បងយើងអ្នកមីងគាត់ប្រាប់ថាហើយគាត់អ្នកមីងអាយុ72ឆ្នាំទៅហើយសម្លេងគាត់ឡើងក្មេងលោកគ្រូក៏មិនសួរគាត់តែបញ្ជឿហើយគាត់អាយុ72ឆ្នាំហើយអ៊ំស្រីហ្នឹងហើយអ៊ំស្រីគាត់ប្រាប់ថាលោកគ្រូកុំអស់សង្ឃឹមអីគាត់ជួយស្ដាប់លោកគ្រូនិយាយបញ្ហាសុខភាពគាត់សូមឲ្យលោកគ្រូនិយាយរហូតព្រោះគាត់ជួយស្ដាប់ ABC ហើយគាត់ក៏បានផលពីអីដែលលោកគ្រូនិយាយច្រើនដូចស្លឹកតែជាខាងដូចស្លឹកតែជាខាងគាត់ថាគាត់ក្តៅក្នុងហ្នឹងលោកគ្រូគាត់គូក្តៅខ្លាំងហ្នឹងហើយពួកយើងក្តៅក្នុងទៅប៉ែទិញថា8ប៉ារ៉ាសេតាមុកចាហ្នឹងហើយហ្នឹងគាត់ពួតតែអញ្ចឹងដែរលោកគ្រូគាត់ថាញ៉ាំថ្នាំឲ្យត្រជាក់ក្នុងខ្លួនហើយគាត់ថាដល់ពេលអស់ជាតិថ្នាំហ្នឹងចង់ក្តៅលើដើមហើយគាត់ថាក្តៅឡើងខ្លាំងហ្មងលោកគ្រូពេលខ្លះប្រេះមាត់ល្បក់មាត់អីឡើងប្របាហ្មងហើយគាត់លើលោកគ្រូនិយាយរឿងតែជាខាងហ្នឹងគាត់ចាប់ដើមទិញយកមកច្បាច់វាខ្លួនឯងលោកគ្រូអត់ទិញគេទៀតយកអាស្លឹកតែជាខាងហ្នឹងមកច្បាច់ខ្លួនឯងហើយញ៉ាំហើយគាត់ថាបានផលហើយគាត់មិនដែរញ៉ាំថ្នាំឯងសំបីឈឺខ្ចល់ក៏ខ្ចល់អីហ្នឹងក៏អត់ដែរដែរហើយគាត់ថាបានផលច្រើនពី ABC អញ្ចឹងគាត់ចង់ឲ្យលោកគ្រូជួយនិយាយរហូតកាពីដើមចៃកោចចោលសឹងរាល់ថ្ងៃចៃណាតែតាំងពីប្រើធម្មជាតិមកអត់ដែរកោចចោលអត់ដែរឈឺក្បាលចៃគាត់មិនឈឺក្បាលគ្រប់ពេលតែលើឈប់ទាំងអស់ហើយឈប់ទាំងអស់អត់មានថ្នាំគ្រប់មកគ្រប់ក្នុងខ្លួនចៃតាំងពីជិត2ឆ្នាំកន្លងមកហើយផលដែលវាបានគឺថេឡូមៀរដែលបង្ហាញប្រេមនេះចៃបានថាមានមោទនភាពដែលព្រមលិខិតបណ្ដាលឲ្យមកជួបជាមួយនឹងបើនៅលេងយោបាយប្រហែលជាអត់បានជួបពួកអានដល់តែសិក្សាទៅវាជួបគាត់ណាចៃធ្លាប់និយាយថាវាច្បាស់ជាមានថ្នាំអីមួយដែលធ្វើឲ្យអាយុវែងបានណាបើសិនណាជាអ្នកស្ដាប់យល់តាមដានចៃហើយក៏វាច្បាស់ជាមានអ្វីមួយណាហើយដល់ចៃនិយាយឌឺដងថាអឺសុំឲ្យអ្នកមនុស្សល្អល្អមនុស្សដែលជួយចេះជួយសង្គមឲ្យគេរកឃើញទៅវិញថាវាមានស្អីមួយដែលបន្តអាយុឲ្យយើងនៅវែងបានចំណែកមនុស្សដែលចិត្តអាក្រក់មនុស្សដែលបុកលួយយកប្រៀបសង្គមខ្លាំងសូមកុំឲ្យរកឃើញកុំឲ្យស្បានស្ដាប់ចៃថ្ងៃហ្នឹងនឹកឃើញអត់ទេយយយយណាទីបំផុតយើងក៏ជួបថេឡូមៀរនេះថេឡូមៀរដែលអ្នកវិទ្យាសាស្ត្រគេដៅថាយើងអាយុប្រហែលយើងស្លាប់បានចាអរគុណលោកគ្រូនេះសុំតែមួយទេចាប់ជាប់តែមួយទេលោកគ្រូនេះភ្លេចឈ្មោះគាត់បាត់ទេឈ្មោះគាត់ឡើងទៅដល់លើបាត់ហើយគាត់ថាមិនសឹងមិញហ្នឹងឃើញលោកគ្រូនៅបលីហ្នឹងហោះហើយគាត់ថាលោកគ្រូឡើងក្មេងហើយឡើងខាងហាជាងនៅក្នុងឡាយទៀតតែភ្លេចឈ្មោះគាត់បាត់ហើយមិនឈ្មោះឡើងរៀនតនៅណែអូស្ត្រាលីចាទៅរៀនពាក់ព័ន្ធជាមួយនឹងធម្មជាតិបំបត្តិចានេះលោកគ្រូពីបងវីជេសុភ័ក្រគាត់ចូល comment មកគាត់ថាគាត់ញ៉ាំប្រេងដូងក្នុងមួយថ្ងៃហ្នឹងម្ដងណាលោកគ្រូហើយគាត់ថាគាត់ញ៉ាំរាល់ថ្ងៃហើយគាត់ព្រឹកភ្ញាក់ពីគេឡើងញ៉ាំអានឹងមុនគេមកចាហើយគាត់ស្រកកឡោហើយមុខគាត់ហ្នឹងរៀងស្រកឡោជាងមុនស្រកឡោចាហើយប៉ុន្តែគាត់លក្ខណៈថាដល់ពេលស្គមពេកទៅគាត់ចង់ខ្លាចខ្លួនឯងចាំគាត់ចង់សួរថាមានវិធីអីល្អជាងនឹងអត់គ្រូអើយណែគឺណែចាចាហាត់ប្រាណបន្តិចមកហាត់ប្រាណបន្តិចមកបងប្អូនសម្រាប់ទាំងមុនបណ្ដាយកសាច់ដុំមកចំនួនវិញចាឲ្យធ្វើអញ្ចឹងចាសម្រាប់ស្រកទាំងមុនពី67ដល់មក62ជាងចាណាស្រកបាន5គីឡូបាន5គីឡូប៉ុន្តែមុនហ្នឹងគឺចៃណែស្រកតាំងតិចឲ្យឆ្ងល់ឡើងមិនបានស្រកតិចបានទៅថ្លឹងមើលទៅថ្លឹងហ្នឹងថ្លឹងហ្មងទៅថ្លឹងឲ្យបំបីខ្លួនណាកាត់សាច់ដុំដាក់មកខាងកាច់ខ្លាញ់ដាក់មកខាងទឹកដាក់មកខាងសាច់ដាក់មកខាងដល់ថ្លឹងទៅហ្នឹងគឺអាខ្លាញ់វាបាត់ប៉ុន្តែសាច់ដុំវាឡើងអញ្ចឹងគីឡូវានៅវាចង់ស្មើចង់ស្មើហ្នឹងហើយប៉ុន្តែឥឡូវហ្នឹងក៏ប្រឹងទៅទៀតឥឡូវហ្នឹងស្រកនៅសល់ 62.7 ប្រឹងមិញណាស្រកបាន5គីឡូពិតប្រាកដមែនតើតើវាមិនមែនដោយសារប្រេងដូងម្យ៉ាងទេណាគឺអត់ញ៉ាំបាយចាអត់ញ៉ាំបាយអត់ញ៉ាំបាយទាំងព្រឹកទាំងថ្ងៃអត់ញ៉ាំបាយ 100% ហ្មង3ខែណាហើយតើវ៉ះថេឡូមៀរមកជើងមុននេះវាបាននេះអាយុក្នុងថេឡូមៀរ56ឆ្នាំតែអាយុពិតគឺ70ចូល73ហើយចាប្រិបត្តិជឿមិនមែនតែប្រេងដូងទេណាបងប្អូនមិនមែនតែប្រេងដូងមកមុខទេណាចាបងប្អូនត្រូវពាក់កណ្ដាលចាស់ពាក់កណ្ដាលឆ្ងាញ់ញ៉ាំបន្លែធម្មជាតិ
អឺញ៉ាំមុននឹងញ៉ាំអីទៅគិតសិនសំបីតាផ្លែឈើហ្នឹងក៏បងមកញ៉ាំប្រទេសបានដែរញ៉ាំកាតឹបបានញ៉ាំតបៃបានញ៉ាំអេប៉លបានញ៉ាំអាអីដែលវាចោះក្រោយដោយរីរីឈើរីប៊ឺរីចាអាស្ទ្រ៉ូប៊េរីអីអីរីរីអាហ្នឹងបានចាញ៉ាំស្វាយអត់បានទេញ៉ាំអាលឹកអត់បានទេញ៉ាំល្ហុងអត់បានទេអាហុងទុំណាញ៉ាំចេកទុំក៏អត់បានដែរសម្រាប់អ្នកខ្លះណាញ៉ាំបានតែចេកសាគីសាគីហ្នឹងហើយហើយនឹងគឺនៅក្នុងរយៈដែលត្រូវថែទាំខ្លួនណាប៉ុន្តែបើបងប្អូនមិនថែទាំខ្លួនធម្មតាក៏ញ៉ាំបានណាញ៉ាំបានមិនមែនថាញ៉ាំអត់បានតែចាអេនៅក្នុងរយៈ3ខែហ្នឹងគឺដោយសាសនាអ៊ីស្លាមដែលក្នុងរដូវម៉ារ៉ាដុនអញ្ចឹងនឹងដូចគ្នាញ៉ាំអាហារបន្តែថាគេញ៉ាំពេលល្ងាចបឹបហ្មងចាអឺខាងប្រពន្ធវិញគឺអត់ញ៉ាំល្ងាចទេញ៉ាំផឹកញ៉ាំថ្ងៃណាដូច្នេះមិនមែនមានន័យថាបន្តថែលាមីបានដោយសារយើងញ៉ាំប្រេងដូងតាមមកទេមិនមែនទេណាខាងឆៅលៀនជឺត្រៃផូឡាអីអស់ហ្នឹងបងប្អូនត្រូវតែញ៉ាំបងប្អូនត្រូវតែញ៉ាំមិនមែនញ៉ាំដើម្បីឲ្យជឿរោគនេះនោះបើថាវាជាភាពរួមញ៉ាំតែសំខាន់បំផុតគឺទៅលាងខ្លាញ់ទៅលាងពឹសនៅក្នុងខ្លួនរបស់យើងអ្នកដែលមានលុយទៅធ្វើ telomere ឲ្យទៅធ្វើ dilation អ្នកមានណាអ្នកក្រមិនបាច់ទៅទេកុំងងល់ដល់អ្នកមានគេមានលុយគេចង់ធ្វើម៉េចរឿងរបស់គេតែយើងថែទាំខ្លួនយើងដោយខ្លួនយើងនេះហើយក៏បានដូចគ្នាគ្រាន់តែវាប្របាក់បន្តិចបងមិនហាត់ប្រានមួយថ្ងៃណែមួយថ្ងៃ10នាទីមិនបាច់ដល់កន្លះម៉ោងក៏បានដែរគេលុយវិញនេះប៉ុន្តែគ្រប់ពេលដែលចូលមួយទឹកហាត់ប្រានណាហាត់ប្រានគ្រប់ទាំងអស់ក្នុងធ្វើចាប់ប៉ុណ្្នឹងមកហើយមិនបាច់ទៅប្រឹងដូចជីថាទេមិនឲ្យនាំទៅហត់ទេបងប្អូនចាប់ដល់ពី10នាទី20នាទីសិនមួយថ្ងៃពី3ដងអីចឹងទៅអ្នកដុតដង្ហើមវិញវិញហើយបានដូចនេះនឹងឈាមឲ្យជួយកាត់បន្ថយកម្រិតជាតិអាស៊ីតនៅក្នុងរាងកាយមាន pH 8ចាល្អសម្រាប់ការឆុងទឹកដោះគោដល់ទារកមានលោកគ្រប់ទីផ្សារ25ខាត់ក្រុងសំ15 98 42 52អរគុណដល់ខាងព្រេមីសិនថេកសូលឥឡូវនេះគឺព្រេមីសិនអេសូលបានផ្លាស់ប្ដូរឈ្មោះថ្មីឲ្យដល់ប្រូពី XO ទៅជាថេកសូលវិញតែរូបរាងនិងគុណភាពគឺរក្សានៅដដែលចាដូច្នេះសូមបងប្អូនរក្សានៅការគ្រប់គ្រងព្រេមីសិនថេកសូលបន្តទៀត023ក្រេ6 755ថេកសូលធម្មពលនៃប្រេងឌូបៃអរគុណដល់ខាងឆ្នាំដល់ថ្មីឲ្យសិនបរានសញ្ញាមកជូឡាលោកអ្នកដល់គាត់មានបញ្ហាមកថ្មីឲ្យរកស៊ីថ្មីឬក៏មានបញ្ហាឈាមមិនចាញ់ថ្មីមានបញ្ហាធំក្លិនមាត់ចាលោកអ្នកអាចប្រើប្រាស់នៅឆ្នាំដល់ថ្មីមកជូឡាបានចាហើយជាពិសេសកុំភ្លេចពិនិត្យមើលវិញ្ញាណក្រសួងសុខាភិបាលនៅលើប្រអប់ផងមិនសិនជាអត់មានទេរបស់ខ្លាញ់ខ្លាយតើតលេខទូរស័ព្ទ0288166671ចាហ្នឹងហើយលោកគ្រូសុំសុខភាពមួយសិនសុខភាពអូតាក់ខ្លៃសុខភាពអូខេចាអត់ទេសុខភាពខ្លៃឯងខ្លាច់ភ្លេចនេះប្រមត់តកតងមកបងប្រុសឈ្មោះថាហៃឡុងគាត់ជាប្រមត់ ABC លោកគ្រូគាត់ទិញផលិតផលសុខភាព ABC រហូតគាត់តកតងមកប្រាប់ហ្នឹងគាត់ថាគាត់ប៉ាត់តែប្រុសម៉ែលោកគ្រូតែគាត់គឺមិនក្រោយលើអីចឹងចាគាត់ចាស់ហើយគាត់ប៉ាត់តែប្រុសម៉ែមិនដែរគាត់ចូលចំអិនមហូបរហូតដល់លោកគ្រូគាត់ថាការពីមុនហ្នឹងការមុនដែល ABC យកផេងដូងមកលក់ហ្នឹងគាត់ក៏ម្នាក់ក្នុងចំណោមប្រជាជនទូទាំងប្រទេសកម្ពុជាប្រើប្រេងស្ដាយដែរលោកគ្រូហើយគាត់ថាពេលយើងប្រើពេលយើងឆាពេលយើងជៀនអីទៅមិនខ្ទាតខ្លាំងជាប់អាចាចាងអូលោកគ្រូគាត់ថាយកសាប៊ូមកដុសយកអាទឹកថ្នាំជូតកន្លែងលាងហ្គាសលាងអីហ្នឹងយកមកដុសក៏អត់បាត់ដែរលោកគ្រូនៅតែលឿងហើយក៏ស្អាតទៅហ្នឹងដល់ពេលតាំងគាត់ស្ដាប់ ABC មក ABC យកប្រេងដូងមកលក់គាត់ក៏ផ្លាស់ប្ដូរការញ៉ាំប្រេងស្ដាយហ្នឹងមកប្រើប្រាស់ប្រេងដូងមួយនឹងខ្លាញ់ជ្រូកចំខ្លាញ់ជ្រូកយកមកប្រើវិញគាត់ថាជាប់ដូចគ្នាវារៀងខ្ទាតទៅជាប់ប្រឡាក់ដូចគ្នាតែគាត់ថាយកតាកណាត់យើងធម្មតាជលក់ទឹកជូតមកអស់ហ្មងតែម្ដងអស់ហ្មងនេះគឺរឿងប៉ិនចាចាតែអាកាសក៏វាអស់ដែរចាហ្នឹងគឺការបែងដងឆាចាហើយសូមខ្ញុំមិនទេលោកគ្រូហើយគាត់ថាមួយថ្ងៃមុនគាត់ឈឺខ្នងខ្លាំងណាស់លោកគ្រូឈឺឡើងងើបអត់រួចវាជាប់តសៃខ្នងណាហើយគាត់យកប្រេងកាឡាប្រេងខ្ចោលហើយអាថ្នាំហត់បាត់ជាប់តសៃហ្នឹងហត់រហូតអត់បាត់ទេឡើងដល់ថ្នាក់ឡើងសាស្បែកណាស់លោកគ្រូទៅជឿកទឹះកទួគាត់ក៏នឹកឃើញយកប្រេងដងញ៉ាំយ៉ាងនេះយកមកហត់ឥឡូវហ្នឹងបាត់ទេសំបីតាកទួដែរគាត់ឡើងអត់អញ្ចឹងក៏បាត់ដែរហើយគាត់ថាហ្នឹងគាត់ជឿប្រេងដូងហ្មងអរគុណយើងមកនិយាយរឿងថេលីមីតតិចទៀតទេប្រិមិត្ត
ទៅ Telomere គេប្រាប់វិធីហេតុផលដែលធ្វើឲ្យ Telomere ខ្លីធ្វើឲ្យយើងអាយុខ្លីគឺលេខ1ហ្មងគឺ stress ហ្មងលេខ1 stress លេខ2គឺអាប់ខ្សែនៅសរសៃឈាម stress គឺការដកដង្ហើមវិញពេញសួតដល់ចង់បៃសួតហ្មងណាហើយចាំប្រឡែងមកវិញម្ដងតិចម្ដងតិចម្ដងតិចធ្លាប់ demonstrate ឲ្យមើលហើយចា៎លេខ2គឺអាប់ខ្សែក្នុងសរសៃឈាមអានឹងប្រេងដូងដែរបានណាប្រេងឆានឹងឯងអាតំបៅបងឈាមមកយើងតំបៅគ្រប់ប្រែងតំបៅដោយសារយើងញ៉ាំអាប្រេងដូងឆាអ្នកវិទ្យាសាស្ត្របស់អាមេរិកនេះលេខ3គឺរោគបេះដូងណាធ្វើម៉េចកុំឲ្យកើតរោគបេះដូងនឹងគឺអីគេយើងអីគេបេះដូងពួកលិនជឺທາງឆៅឯអស់ហ្នឹងទឹកនោមផ្អែមលឺឈាមតទៀតគឺធាត់ណាតទៀតគឺណែថ្លើមណាគេហៅថ្លើមមេចាស់បងឯងថ្លើមដេកបែប7ថ្ងៃមហារិទ្ធដេកអត់លក់ជក់បរិយផឹកស្រាអត់ហាត់ប្រានចាអានេះអីគេនេះអត់ដឹងប្រែថាម៉េចសៃតូមីកាឡូវីរ៉ាស់ហើយនឹងណែចាញ់តុល្យភាពខ្លួនឯងយីនេះយ៉ាងវាអត់ស្មើគ្នាណាអានឹងបបាក់សិក្សាតិចរឿងយីនហើយយ៉ាងនឹងឯងណាអូខេតោះសុំអូសុំមួយទៀតពីខាងណាមីងក៏ទៅទូសុំ163គាត់ចូលរួមហើយលោកគ្រូក៏ថាគាត់បានទិញ fiber ហើយនឹងភ័យដូងគាត់ឈប់ញ៉ាំថ្នាំបច្ចុប្បន្នខ្លាំងរយៈពេលមួយខែតាពីគាត់ប្រើប្រាស់ប៉ុ ABC ពួកគាត់ចង់ប្រើប្រាស់ថ្នាំនឹងទៀតពួកវាបច្ចុប្បន្នទាំង cholesterol អាក្រក់នឹងល្អទៅមួយគ្នាហ្មងហើយគាត់បានតែប៉និតពេទ្យពេទ្យថាប៉និតទៅគាត់ថាខ្លាញ់អាក្រក់របស់គាត់នឹង 50% ហើយខ្លាញ់ល្អរបស់គាត់នឹងគឺធម្មតាហើយក៏ចង់សួរថាការញ៉ាំភ័យដូងនឹងតើវាអាចអានឹងហើយអាពេញដងនឹងហើយដែលតែបច្ចុះណាអាដែលយើងហៅថាកាឡូស្ត្រូលកាប៉ិនវាមិនកាឡូស្ត្រូលទេគឺគេហៅថាត្រៃគ្លីសេរ៉ាយណាវាមានអា LDL HDL ហ្នឹងណាត្រៃគ្លីសេរ៉ាយនេះ 50% ហ្នឹងហើយអានឹងអាក្រក់អានឹងត្រូវតែញ៉ាំពេញដងមករយៈទៀតណាអាត្រៃគ្លីសេរ៉ាយនឹងធ្លាក់ចុះចាអរគុណលោកគ្រូសុំសួរម្នាក់គាត់ស្ទាក់តោមកគាត់សុំសួរបន្តិចលោកគ្រូគាត់ថាម៉ាក់បងគាត់គឺទិញទឹកញោយកទៅញ៉ាំលោកគ្រូគាត់ថាញ៉ាំបាន3ដងគាត់ក៏ឈប់ញ៉ាំទៅវិញហើយគាត់ទុកចោលនៅក្នុងទូទឹកកកនឹងរយៈពេល2ឆ្នាំលោកគ្រូអូ2ឆ្នាំ2ឆ្នាំយកចោលអូ2ឆ្នាំហ្នឹងហើយចោលហើយគាត់ចាអរគុណលោកគ្រូសុំសួរមួយពីខាងបងស្រីកតុយ69ណាគាត់ប្រាប់ថាគាត់តងន់ឥឡូវមកខែកាលាហើយលោកគ្រូគាត់សុំសួរលោកគ្រូញ៉ាំផែកដងបានអត់កាត់កូនស្រួលភ្លេចមកចានឹងតាលេលេលេចាចាលោកគ្រូនេះសុំមីខែបងឡាមេក៏ចុះខមមិនក៏ថាធ្វើមិនដាក់មិនកុំអោយឡើងជាតិអាស៊ីតព្រោះរីកាបកគាត់គឺឡើងជាតិជប់ញ៉ាំសាច់ហ្មងចាជប់ញ៉ាំសាច់ជាតិរបស់សាច់ដែលអោយកូនមកដោះណាចាលោកគ្រូនេះលោកគ្រូសុំមួយទៀតអូសុំមួយសាំងខ្លាច់ខ្លាច់ឡើងយ៉ាងឡើងយ៉ាងហ្នឹងឯងលោកគ្រូនេះមីខែបងស្រីគាត់តាក់តងមកមិញនេះគាត់ថាគាត់ប្រើមិន ABC ហើយគាត់អាចមានជំងឺហ្មងសឹងគ្រប់មុខហ៎ឯងគាត់ប្រើផលិតផល ABC តាមអាមារ៉ា X យកលីខ្ជាយផេងដូងអំបិលនិយាយទៅម៉ាសាតហ្មងផ្ទះគាត់ឯងលោកគ្រូហើយគាត់ថាអាហារ1000 ABC ពីច្រើនគឺញ៉ាំមុនបាយចាហើយគាត់ថាផលិតផលដែលគាត់ញ៉ាំនេះសឹងគ្រប់មុខអស់ហ្មងហើយគាត់ថាលីគ្នាញ៉ាំមិនបាច់ព្រោះញ៉ាំមុនបាយទាំងអស់កាបិតរបស់ធម្មជាតិវាអត់អីហងវាអត់អីហងគាត់ថាយើងញ៉ាំពេលណាបើញ៉ាំត្រឹមទៅវាបានផលច្រើនជាងតែបើយើងភ្លេចឲ្យវាជុំការភ្លេចជុំឲ្យដូចអីភ្លេចរហូតយើងចេះតែញ៉ាំអីក៏ចេះតែពួយដល់តែយ៉ាងណាក្តីកុំភ្លេចណាហាត់ប្រានដោយខ្លួនឯងណាឲ្យបានហាត់ប្រានជាដាច់ខាតចាមកចាលោកគ្រូនេះសុំអូយសុំមួយសិនកុំអាកាត់មួយឆ្នាំយកទៅចាហ្នឹងហើយលោកគ្រូនេះពីខាងព្រះម្នាក់ស្ដាប់បើយើងលពូតាក់តងមកគាត់តាក់តងមកអត់លាក់ឈ្មោះអត់ប្រាប់ឯងលោកគ្រូគាត់ថាកាលពីថ្ងៃទីប្រហែលថ្ងៃទី19កញ្ញានេះគឺគេឃុំខ្លួនបាច់ថ្ងៃទីប្រហែលនេះអើយក្នុង ABC យើងអត់មានពេលថ្ងៃទីប្រហែលមកប្រហែលខែអីឆ្នាំអីទេនិយាយមកចាហ្នឹងហើយលោកគ្រូគឺរឿងលោកកឹមសុខាពួកគាត់ថាចាំស្ដាប់លោកគ្រូនិយាយសុខភាពតែគាត់ទេមកលោកគ្រូអត់និយាយគាត់មិនបានលោកគ្រូថាប្រមាទេមកនិយាយទាំងអស់បើសរសើរអ្ហ្មងបើជេរយកមកជេរតាមែនជេរមែន
អឺគេថាមិនចាគាត់ថាគាត់ចាំស្ដាប់លោកគ្រូញ៉ៃចាំមើលលោកគ្រូមានញ៉ៃរឿងលោកកឹមសខាអត់អត់បានល្មលរឿងពូអាស៊ីសេរីបើអីហ្នឹងហ្នឹងអត់ដែលល្មលនោះគាត់ប្រាប់ឯងថាម៉ែអាស៊ីសេរីវិសុប្រាំងអឺមិនលឿនលឿនមកកុំឲ្យខាតពេលហ្នឹងហើយគាត់តេតតមកហ្នឹងគាត់ប្រាប់ថាឥឡូវហ្នឹងគឺសម្ដេចតេជោហ៊ុនសែនហ្នឹងគឺព្រមឃុំខ្លួនលោកកឹមសខាហ្នឹងនៅក្នុងផ្ទះហើយដោះលែងឃុំខ្លួនពីម3មកលោកគ្រូឲ្យមានការតវ៉ាសំបីតាខាងមេតាវីខាងលោកកឹមសខាហ្នឹងក៏និយាយថាសម្ដេចហ្នឹងគឺធ្វើឲ្យតាមតារម្មណ៍ខ្លួនឯងព្រោះនៅតាមច្បាប់គឺអត់មានច្បាប់ណាឃុំខ្លួននៅក្នុងផ្ទះទេមានតែឃុំខ្លួននៅក្នុងពន្ធនាគារតែសម្ដេចហ្នឹងសម្ដេចហ្នឹងគឺចេញច្បាប់ខ្លួនឯងចេញច្បាប់យកលោកកឹមសខាហ្នឹងទៅឃុំខ្លួននៅផ្ទះហើយគាត់ថាមេធាវីលោកគ្រូសម្រាប់លោកគ្រូគាត់មិនដែរលោកគ្រូថាលោកគ្រូមានអីចំទាស់មួយមេធាវីខាងលោកកឹមសខាអត់ហើយមានអីការពារសម្ដេចចូលហ៊ុនសែនអត់អត់ចេះការពារណាផងអត់បានការពារណាផងនិយាយតែការបិទចេះហើយចាំមេធាវីនឹងនិយាយមែនថាធ្វើហ៊ុនសែនធ្វើអីតាមបើចិត្តគាត់ណាយគាត់ថាបើគាត់ធ្វើអញ្ចឹងគឺជាច្បាប់បើគាត់ធ្វើអញ្ចឹងបើចង់ធ្វើឲ្យត្រឹមត្រូវតាមច្បាប់មានអីបបាក់ចេះដាក់ចូលគុកវិញដល់តែចូលគាត់មេធាវីធម្មតាលោកគ្រូគេតែតែចង់ទៀមទីឲ្យកូនក្តីវាអត់ចេះឆ្អែតនៅក្រៅឃុំតែចាំមិនឲ្យគាត់នឹងតែជាប្រកែកហើយបើប្រាប់ថាអឺអីយកដាក់គុកអាម៉េចបើយកដាក់គុកអាម៉េចបើតុលាការគេដោះលែងមកហើយនេះចេះហុយបើពាកមិនឯងចោតតែសម្ដេចហ៊ុនសែនគាត់ធ្វើតាមបើចឹងអញ្ចឹងញាត់ក្តីឲ្យវាទៀតទៅដាក់គុកមួយសាទៀតរឿងផ្សេងទៅចេះអានឹងបើចិត្តហើយចេះយល់អត់យល់អត់យល់អត់គេដោះលែងប៉ុណ្្នឹងហើយខ្ញុំតតបាស្អីទៀតអញ្ចឹងមានដាក់គុកវាអត់ត្រូវតាមច្បាប់មែនចាហើយយកដាក់គុកអត់ឯងពិបាកបោះហ្នឹងប៉លីសទួយមួយយកយើងដាក់គុកបានដែរចាដាក់គ្រឿងញៀនញាត់ចូលហើយចាំឲ្យដាក់គុកលើហ្នឹងចាហ្នឹងបើធ្វើតាមអំពើចិត្តខ្លួនឯងធ្វើអត់ទេយល់ទេបងប្អូនអត់មានការពារណានេះនិយាយប៉ិតងប់អត់ឃ្លានមកជាងមួយឆ្នាំអាបានមកនៅក្នុងផ្ទះមិនក្នុងផ្ទះឯណាបងវិញដែរពីផ្លូវណាទៅផ្លូវណាខ្ញុំដឹងទេអើយហ្នឹងហើយលោកបើទៅចេញទៅក្រៅបានតើមិនក្នុងផ្ទះទេកុំច្រឡំចាព្រោះតាមបងមានអាណាចូលផ្ទះគាត់បានអត់អូនអូនចូលផ្ទះគាត់បានអត់អញសួរមួយបានអត់បានអូនចូលបានអត់អូនចូលបានចាប់ហើយជីវិតបើនេះហ៊ូអីបាបឯងសំថានតិចទៀតឲ្យមូលហេតុដែលគេដោះលែងលោកកឹមសខាឲ្យនៅក្រៅខុំតែខុំនៅក្នុងផ្ទះក៏ដែលថាដែលពេលកក់ខំខ្លួនគាត់នៅពន្ធនាគាររយៈពេលមួយឆ្នាំនៅម៉ 3 ហ្នឹងគឺគាត់ធ្លាក់ខ្លួនឈឺធ្ងន់ហើយសម្ដេចហ្នឹងក៏លើកឡើងដែលថាសភាពជំងឺរបស់គាត់ហ្នឹងធ្ងន់ធ្ងរហើយមកព្យាបាលតែយ៉ាងតែបើក្រៅវាមិនដាច់អាដល់លេហ្អែងហើយណែបតិចបដាសសាយាយចាច់ទូសក់ទៅបាត់យ៉ាងចាចេះតាំងប្រពន្ធកូនគេទៀតចាអានេះដោយសារគាត់ទេហើយចង់បាននេះទៀតតែមានមតិភិកច្រើនហ្នឹងគេរីកគុណថាសម្ដេចធ្វើអីតាមតែចិត្តខ្លួនអើបើធ្វើអីតាមចិត្តខ្លួនឯងចាប់យកគ្រឿងញៀនញាត់ដាក់វាយកចាប់វាដាក់គុកទៀតអាហ្នឹងតាមចិត្តខ្លួនឯងយកម៉េចអាហ្នឹងឯងអញ្ចឹងឲ្យខុសទៀតអូនិយាយទៅញៀនមកជន់កាញ់ខ្លួនឯងហ្នឹងសម្រាប់ឲ្យខុសទៀតចាមានបបាអីចង់យកអាណាមួយដាក់គុកបាយគេគ្រាន់តែយកទៅដាក់នៅដូចយកឲ្យដាក់គុកឲ្យលក់អាហារអំបានខុសច្បាប់បាយដាក់គុកបាត់ហើយចាចាយល់អត់យល់មានអីបបាហ្នឹងឯងលោកគ្រូសុំចូលរួមបន្តិចព្រោះប្រហែលគាត់តាមដានព័ត៌មានខាង Page Friend New ដែលគេចោះព័ត៌មាននឹងដែរគេដាក់ថាការដោះលែងការឃុំខ្លួននៅក្រៅឃុំហ្នឹងគឺនៅក្នុងផ្ទះហ្នឹងគឺដូចលក្ខណៈមនុស្សធម៌អញ្ចឹងគាត់ឃើញ Page Friend New គេដាក់ដូចមនុស្សធម៌អញ្ចឹងព្រោះខាងសម្ដេចគឺស្នើឲ្យតុលាការឬតុលាការគាត់ចេញមកដើម្បីឃុំខ្លួនខាងលោកគុំកឹមសខាហ្នឹងខាងក្រៅឃុំហ្នឹងគឺបំណោះចាមែនច្បាប់មែនថាមែនថាចាប់សំណុំរឿងបាត់ហ្នឹងចាំអាគាត់នឹងជាមួយនឹងប៉ាពួកហ្នឹងវាធ្វើបាបសង្គមខ្មែរប្រទេសខ្មែរមកយូរឆ្នាំហើយចេះណាយើងក៏វា stress ខ្លាំងជាមួយនឹងអាប្រមាណអ្នកហ្នឹងណាចាដល់វាមកពីអាមេរិកវាមកពីបារាំងហើយវាមកធ្វើបាបខ្មែរយើងណាថយក្រោយដល់10 20ឆ្នាំនេះចាហើយក៏សំមុខដែលបិជាប់គុកបើដល់បិជាប់គុកហើយក៏ណិតវាយើងក៏និយាយច្រើនដងក្នុង ABC អើយចូលលោកគ្រូតាំងໃຫយបើហែឲ្យដោះលែងមកវិញណាអីចឹងណាចាលោកគ្រូបែរនិយាយបែរតាំងដោះនៅក្រៅខុំតស៊ូក្តីនេះក្រៅខុំទៅអីចាណិតម្យ៉ាងគឺដែលចូលចិត្តនិយាយលេងណិតម្យ៉ាងណាអូនអូនទៅមានសហាយអស់ហើយធ្វើម៉េចយើងចូលចិត្តនិយាយលេងចឹងតែចិត្តមែនតើគឺអាណិតគាត់រួចដល់ឡាបានចេញមកហើយធ្វើឯងបើងទ្រូងឯណារកច្បាប់ម៉ែវាអី
ចានេះលោកគ្រូនេះសុំមួយសិនច្បាប់អីច្បាប់អត់មានច្បាប់ណាដែលមានកាត់កាត់តោនៅក្នុងផ្ទះអញ្ចឹងចាអានេះហ្នឹងតាលោកគ្រូនេះសុំបងកន្ធាវិសាក៏ចុះខមមិនក៏ថាចានៅការខំឲ្យមិនល្អទៀតមេធាវីស្អីមេធាវីស្អីហ្នឹងចាថាអត់ថាក៏ចុះតាមមេធាវីគឺបានហ្នឹងមេធាវីស្អីហ្នឹងចាចាំមេធាវីអូខេបើធ្វើតាមមេធាវីហ្នឹងយកដាក់ខុសវិញទៅអត់បាទចាចានឹងតាមអំពើចិត្តរបស់គាត់ដែរមកទៀតចាលោកគ្រូសុំសួរទៅបញ្ហាសុខភាពវិញចាដោយសារតែបងស្អីក៏តាក់តងមកសួរឆ្លើយជួយដល់ខាងមេមេចាញ៉ាំហូស្រស់ស្រាយចាពេលមិនណាពេលយើងស្ទេពឹបណាត្រូវប្រពន្ធជេរម្លាយពឹបដកដង្ហើមឲ្យពេញសួតមិនបលែចាហើយបច្ចេកញស្នាមញញឹមស្រស់ស្រាយថាទោះប្រពន្ធជេរម៉ាយយើងក៏នៅតែជាប្រពន្ធអត់ជួយបានជួយបានអត់និយាយលេងមកជួយបានមែនតើជួយបានមែនតើណាកាត់បាក់បាក់ឡានណាគៀណាអីអត់បញ្ចណ្ណាអីនឹងកុំទៅប្រយុទ្ធអីជាមួយគេចានឹងគួយនឹងដល់ហើយវែងវែងបៃលែងមកវិញដកឲ្យវែងរាល់មួយមួយបៃប្អប់ទុកសិនណារាល់មួយ2 3 4 5ឲ្យចាំបៃលែងមកម្ដងទៀតម្ដងតាមមាត់ណាបៃលែងតាមមាត់បងខ្ញុំចូលតាមយ៉ាមកបៃលែងតាមមាត់ហើយឲ្យដឹងអូខ្យល់ទៅចេញតាមមាត់ពឹសពឹសចេញតាមមាត់ពឹសចេញស្រេះចេញតាមមាត់ចេញតាមមាត់រូបប្រើពេលមួយនាទីចាធូរអស់លីធូរអស់លីមែនតើបងមិនសាកធ្វើមើលគ្រប់ពេលដែល stress គ្រប់ពេលដែលមានបញ្ហាចាមកសួរចាពីខាងអ៊ំស្រីកតុយចិត្តមួយគាត់តាក់តងមកគាត់សួរថាពាក់ព័ន្ធនឹងថេឡាមៀននេះលោកគ្រូគាត់សួរថាចោះធួរយើងទៅថៃនឹងមានមាននាំទៅបណ្ឌិតអត់ចាគាត់ចង់ទៅហ្នឹងហើយមានមានចាតាក់តងលេខបណ្ឌិតចាតាក់តងលេខញ៉ាំបណ្ឌិតបាន092 923 24 092 923 24ចាមកគាត់គាត់សួរមួយទៀតពីខាងណាប៊ីងគាត់កើតជំងឺផ្សិតស្បែកក្បាលលោកគ្រូហាក់ក៏យកភេងដូងហ្នឹងយកទៅលាបគាត់ថារាល់ពេលដែលគាត់លាបគឺវាល្បើកអាផ្ទាំងអាផ្សិតក្បាលហ្នឹងហ្មងតែខ្ញុំយើងអាខ្លាចមែនតែមែនផ្ទាំងស្បែកក្បាលទេអាស្អីអាផ្សិតហ្នឹងវាអឺហ្នឹងហើយលោកគ្រូវាចេញមកហ្មងហើយថាតែពេលគាត់ឈប់លាបវាចាប់ដើមមានបញ្ហារបស់នឹងទៀតឯងក៏ចង់នឹងថាលាបរយៈពេលប៉ុណ្ណាអីចឹងយ៉ាអត់ដឹងទេចា៎ចេះរហូតតែបងចា៎រហូតតែបងអូនខ្លះខ្លះចរិតការហូបចុកទាំងអស់បានវាជួយបានចា៎ពីព្រោះវាមិនមែនថាមានម៉ែព្រៃដងវាជួយបានទាំងអស់ដល់តែជួយខ្លួនឯងដែរមានន័យថាយើងឈប់បដោះវាឡើងមកទៀតការបដោះវាឡើងនេះគឺយ៉ាងមកហូបខុសចា៎ញ៉ាំអីដែលដែលហ្នឹងចា៎ណាផ្ទះអូនចៃមួយមកជីវិតញ៉ាំសាច់ជ្រូករហូតហើយក្លិនខ្លួនទាំងផ្ទះចាក្លិនហ្មងចាដល់ចិត្តក្លិននេះពួកយើងក៏មានដែរអត់ចង់និយាយណាគេចាចាគាត់នៅចិត្តនឹងក្លិនហ្មងវាក្លិនអាក្រក់ហ្មងមានឯមានឯសួរមែនតើពួកយើងឯពួកយើងមានមានមើលមកអញគឺក្លិនហ្មងក្លិនខុសគេបងចាមួយទឹកហើយដាក់10នាទី20នាទីក្រោយឡើងកាត់ក្លិនហ្មងចាអានេះពីក្នុងខ្លះទៅកុំញ៉ាំអីដដែលកុំញ៉ាំសាច់ឈប់ញ៉ាំសាច់ទៅមែនព្រៃដូងទៅជួយបានជួយបានដែរបើយើងញាត់អាពឹងចូលមកទៀតវាមិនកើតទៀតចាអូខេមកលោកគ្រូអូសំហើយសិនលោកគ្រូនេះពីហាងបងសួនស៊ីគាត់និយាយថា ABC ខាងពីនយោបាយនយោបាយ ABC ល្អជាងគេក្នុងការបម្រើប្រជាជនសៀសៀនេះសៀសៀនេះអូអូចិនតាមៃលៀងអូចិនតាចិនតាកៅសិងអាពីឡាយឡាយនេះនេះសិនសំមីនេះចាណែឡាយចង់គាត់នេះចង់គាត់យ៉ាងសិសិនេះចង់គាត់យ៉ាងណា对你来干没叫什么你叫什么你要叫什么就是要叫什么啊回了口音哇他妈的啊那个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 啊ខ្ញុំក៏ដាក់ថាចានឹងស្រុកខ្មែរបើតោះក្បត់ជាតិស្រុកគេវិញគឺបញ្ហាជីវិតឯងព្រោះតាក់តងតានឹងលោកកឹមសខាននឹងគឺបើតាមតោះគាត់ដែលទទួលបានហ្នឹងគឺគាត់លក្ខណៈថាមួយនឹងសហការមួយខាងបរទេសដើម្បីរលំរដ្ឋាភិបាលចូលថានេះស្រុកខ្មែរគណៈកម្មការគេអត់តន់កាក់ប្រិមិត្តកុំបយុះកុំបយុះណាយើងឲ្យមានមេត្តាណាយើងជប់ឈោះគ្នាទៅចាំដៃគ្នាណាក៏សាងជាតិណាយើងអភ័យទោសអីទាំងអស់ណាតាមនយោបាយដែលគាត់ដោះលែងមកហ្នឹងគឺនយោបាយឈ្នះឈ្នះរបស់គាត់ហ្នឹងឯង
ដាក់ពេលមិនកុំប្រយុទ្ធមួយចិត្តខាងសម្ដេចកុំប្រយុទ្ធសុំបងនិយាយតែសម្ដេចគាត់បើកចិត្តយ៉ាងទលាយហ្មងចាអូខេមកតាមគ្រូនេះសុំពីខាងលពូកាន់3អង្គមនីសិនគាត់ចូលមកខមមិនគាត់ថាមកពីអ្នកដែលទេមកញ៉ៃនឹងលំអៀងសម្ដេចមានប្រសាសន៍អញ្ចេះគាត់យកមកញ៉ៃថាអញ្ចោះអុកមនីផងមិញឃើញនៅមុខមកជុំចាហេអុកមនីគាត់អ្នកសារព័ត៌មានរបស់ ABC តាចាចឹងហ៎ចា៎អឺហើយមិនមិនដាក់ឲ្យគាត់ចេញទៅធ្វើព័ត៌មានម្នាក់ឯងចាំមានមនុស្សផ្ទៃក្នុងតោជាមួយគាត់មានណាលោកគ្រូពេលគាត់ធ្វើចេញទៅពេលតោណាឲ្យគាត់ទៅតឯងចា៎ចា៎គាត់ដឹកឲ្យគាត់ទៅដឹកប្រិមិត្តដឹកឲ្យគាត់ធ្វើ LINE ធ្វើអីមកមកមកណាថ្ងៃក្រោយទៅទៅបិទសិតគាត់ធ្វើអីចេះឆ្ងល់មកដល់ចា៎លោកគ្រូសុំពីខាងបងស្រីវីជេវីចា៎គាត់ដាក់ថាវ៉ាវលោកគ្រូពេលលោកគ្រូនិយាយនិយាយចិនណាវ៉ាវលោកគ្រូអឺហើយមិនឲ្យបងស៊ីស៊ីនេះគាត់ថាចាអីគាត់សេសចិនមិនចេះដាក់មេដៃអ្ហ៎អានោះអានចេះចឹងចាចាអឺអាចាអេអូអូនេះ play អស់ហើយបើអើយរៀនបាន2ឆ្នាំអើអានមើលអានមើលថាម៉េចលឿនអាចាអេគាត់ចង់សួរថាទៅចង់និយាយថាទៅរៀនចិនទៅណាអឺហ៎គាត់សួរដែរអានជាអសចិនណាតើអានខ្មែរទេអានជាចិនគាត់ថាម៉េចគាត់ថាម៉េចគាត់ឈ្មោះអីគេមើលឈ្មោះអីគេស៊ីស៊ីអូអូនេះសេះស៊ីអូនេះសេះស៊ីអ្ហ៎ស៊ីចិនភីងអើគាត់ friend របស់ខ្ញុំគាត់តែជារៀបច្បងនៅវិហារជាមួយគ្នាអញ្ចឹងអត់